ថ្ងៃនេះខ្ញុំបង្ហាញ tool មួយដែលយើងអាចនឹងត្រូវការប្រើវា the best online PDF converter ខ្ញុំបានស្គាល់វាប្រើវាមករយៈមានភាពងាយស្រួលមែនតើវាអាច convert ឯកសារ Word, Excel, PowerPoint ឬក៏រូបភាពជា PDF ឬក៏ PNG គឺទៅជា file PDF ហើយយើងអាច convert មកវិញក៏បានដែរពី Word, Excel, PowerPoint ជា PDF វិញអូខេហើយក្រោយពីយើង convert នឹងហើយយើងអាចធ្វើលើ file PDF របស់យើងយើងអាច unlock វាយើងអាច protect វាហើយនឹងយើងអាច rotate page ផងដែរ page ពី rotate បានឯងបបល់ណាពី date ទៅឈរពីឈរទៅ date អីចឹងទៅហើយក៏យើងអាច split វាបំបែកវាឬក៏អាច merge វាយើងមាន file PDF 2អញ្ចឹងយើងអាចដាក់វាបន្តគ្នាអញ្ចឹងហើយនឹងអាច compress វាផងដែរ compress គឺរួមវាតូចណាអីគេអីគេទៅជា tool ដែលយើងអាចប្រើនឹងគឺមែនតើយើងស្គាល់តែ website ទៅចូលទៅគឺប្រើបានហើយគឺ pdf.io ចូលទៅគឺយើងអាចប្រើបានមួយស្រឡាញ់គឺ free ណាប៉ុន្តែខ្ញុំអត់ធានាទៅលើ security ទៅលើ file របស់យើងទេអញ្ចឹងបើសិនជាយើង concern ទាក់ទង security របស់ file របស់យើងខ្លាចបែកធ្លាយឬក៏អីអញ្ចឹងអាហ្នឹងខ្ញុំអត់ធានាទេបើសិនជាយើងប្រើអញ្ចឹងយើងរាប់រងទៅលើហានិភ័យទាក់ទងនឹងខ្លួនឯងចំពោះ file ដែលខ្ញុំប្រើកន្លងមកវាខ្ញុំអត់មាន concern ទាក់ទងការបែកធ្លាយឬក៏សម្ងាត់អីអញ្ចឹងណាអញ្ចឹងខ្ញុំប្រើដែលអត់មានបារម្ភទាក់ទងនឹងហ្នឹងឯងអញ្ចឹងមើលអ្នកទាំងអស់គ្នាប្រើសូមប្រចាំប្រចាំតទៅនឹងដែរអូខេអញ្ចឹងយើងអាចទៅមើល interface របស់វានេះពេលដែលយើងចូលនៅក្នុង website នេះមកគឺយើងឃើញរៀងវាបែបនេះណាយើងអាច split merge compress នេះ convert ពី PDF ទៅជា Word ហើយនេះ convert ទៅជា PDF វិញនេះពី PDF ទៅ Excel នេះ Excel មក PDF នេះ PDF ទៅជារូបភាព JPEG file JPEG នេះពី JPEG មកជា PDF វិញនេះយើង unlock protect rotateហើយនេះពី PowerPoint ជា PDF ហើយវាមាន4ទៀតយើងចុចមើលនេះពី PNG ជា file រូបភាពដែរជា PDF ហើយនេះពី PDF ជា PNG ហើយនេះជាពី PDF ជា HTML ហើយចុងក្រោយគឺដាក់ទំព័រទៅលើ file PDF របស់យើងអញ្ចឹងរបៀបដែលយើងចូលមែនតើគឺងាយទេណាឧទាហរណ៍ដូចខ្ញុំ convert ពី JPEG ទៅជា PDF នេះអញ្ចឹងវិញចុចចូលមកអត់ចូលអូខេអញ្ចឹងមែនតើគ្រាន់តែ select file របស់យើងមក choose file របស់យើងឬក៏យើងអាច connect ទៅ Google Drive ឬក៏ Dropbox ឬក៏ Google ក៏បានដែរណាអាចទាញពី computer ដាក់ក៏បានដែរកន្លែងនេះណាហើយមែនតើអ្នកទាំងអស់គ្នាសាកទៅគឺនឹងដឹងថាតើវាល្អប្រើស្រួលប្រើដែរឬអត់បាទសូមអរគុណសាកមើលណាកុំភ្លេចសាកមើលអូខេបាយបាយ